សួស្តីក៏ដូចជាស្វាគមន៍ទៅកាន់អ្នកទាំងអស់គ្នាក៏ដូចជា fan ដែលតែងតែតាមដានការសម្រាយរឿងរបស់ admin ថ្ងៃនេះ admin លើកយកសាច់រឿងថ្មីមួយទៀតហើយយកមកចែកជូនអ្នកទាំងអស់គ្នាដើម្បីជាការទស្សនាលេងកម្សាន្តហើយសាច់រឿងរបស់យើងក៏បានធ្វើដំណើរទៅនៅក្នុងការសិក្សាក៏ដូចជាមានមិត្តថ្នាក់ស្រីរបស់គេម្នាក់មានរាងកាយខុសប្លែកចម្លែកពីគេអ្នកដទៃអញ្ចឹងណាសូម្បីតែមិត្តរួមថ្នាក់របស់គេហ្នឹងក៏មានចម្ងល់មែនតើហើយគេក៏បានតាក់ទងទូរស័ព្ទទៅកាន់គ្រូរបស់គេអញ្ចឹងណាគេថារូបរាងកាយរបស់មិត្តរួមថ្នាក់របស់គេហ្នឹងមានលក្ខណៈដូចជាមនុស្សជំនាន់មុនដែលមាននៅលើខ្នងរបស់គេដូចជាមានយ័ន្តក៏ដូចជាចម្លាក់អីប្លែកអញ្ចឹងណាហើយគ្រូដែលជាសាស្ត្រាចារ្យរបស់គេហ្នឹងក៏បានស្ដាប់លើដំណើររឿងហ្នឹងទៅគឺគេដឹងថារឿងហ្នឹងធ្លាប់មានកើតឡើងពីមុនអញ្ចឹងណាប៉ុន្តែតួស្រីហ្នឹងពិតជាមានគេថាកម្លាំងមហិមាខ្លាំងមែនទែនដែលអាចតតាំងជាមួយនឹងបរិសុទ្ធបានទៀតបន្ទាប់មកទៀតមិត្តរួមថ្នាក់របស់គេក៏តែងតែមកសះចិត្តនិងមកលួបមើលតាមមើលថាតើមិត្តស្រីរបស់គេដែលរួមថ្នាក់របស់គេហ្នឹងមានអេយ៉ាបតក៏ដូចជារាងកាយរបស់គេនឹងបែបម៉េចប៉ុន្តែពួកហ្នឹងមិត្តរួមថ្នាក់របស់គេតែងតែតាមដាននិងលួចមើលទាំងអស់រាល់សកម្មភាពរបស់តួអង្គស្រីរបស់យើងហើយចំណែកឯតួអង្គស្រីរបស់យើងវិញនេះទឹកមុខរបស់គេពិតជាស្រស់ស្អាតខ្លាំងមែនទែនបូករួមជាមួយនឹងភាពដ៏ slow ទន់ភ្លន់របស់គេនិយាយពី admin មើលនឹងចង់លងហើយមកដល់កន្លែងនេះដែរមិត្តរួមថ្នាក់របស់គេពីរនាក់បានលបមើលតាមបង្អួចអញ្ចឹងព្រោះថាតួស្រីគឺស្អាតខ្លាំងមែនទែនព្រោះមិត្តរួមថ្នាក់របស់គេឲ្យតាមដានប៉ុន្តែអានោះបែរជាមកលួចមើលឃើញមាននឹងខែលូតទឹកងូតអីអញ្ចឹងណាបន្តមកទៀតណាតួប្រុសក៏ដូចជាមិត្តរួមថ្នាក់ទាំងអស់គ្នាហ្នឹងក៏បានមកជួបជាមួយនឹងមិត្តភ័ក្តិរបស់គេទាំងអស់គ្នាហើយក៏បាននិយាយអំពីរឿងនៃតួស្រីរបស់យើងដែលមានរាងកាយចម្លែកខុសពីគេអញ្ចឹងណាហើយមិត្តភ័ក្តិរបស់គេទាំងអស់គ្នាក៏បានព្យាយាមរួមគំនិតថានឹងធ្វើការតាមដានតួស្រីអញ្ចឹងណាហើយតួប្រុសរបស់យើងក៏បានលួចអង្កេតមើលរាល់សកម្មភាពរបស់អ្នកដែលយកកាហ្វេយកមកឲ្យតួស្រីរបស់យើងអញ្ចឹងណាគេក៏បានដឹងពី password ផាសអីអញ្ចឹងណាដើម្បីបើកទ្វារទៅឃើញមុខតួស្រីរបស់យើងហើយពេលហ្នឹងដែរតួប្រុសរបស់យើងក៏បានបើកទ្វារទៅឃើញតួស្រីក៏រត់មកហាក់បីដូចជាមានអារម្មណ៍ស្រឡាញ់តែតាមពិតទៅមិនមែនទេតួស្រីរបស់យើងខូខ្លាំងមែនទែនក៏ខ្លាចជាពិសាចទាញដៃរបស់គេចូលទៅក្នុងតែម្ដងអញ្ចឹងណាមានន័យស្រាប់តែមិត្តរួមថ្នាក់របស់គេឮសំឡេងហ្នឹងក៏ព្យាយាមមុតទៅរកជួយអញ្ចឹងទៅដល់ក៏ហៅមិត្តភ័ក្តិរបស់គេទាំងអស់ហ្នឹងឮសំឡេងហ្នឹងហើយក៏នាំគ្នារត់ទៅរកអាប៉ិមួយហ្នឹងចឹងទៅដល់មានណាតួស្រីរបស់យើងពងទៅហឺតកតែមិត្តភ័ក្តិរបស់គេមកតាន់ក៏ទម្លាក់អាមួយហ្នឹងហើយរត់ទៅបាត់ចឹងណាគេក៏អាឡាតខ្លួនលឿនដូចក្នុងរឿងចិនជំនាន់ដើមចឹងណាមើលទៅហើយបីដូចជាបិសាចកំពុងតែស្ថិតនៅក្នុងខ្លួនរបស់គេចឹងគេក៏ព្យាយាមទម្លាក់ខ្លួនរបស់គេនិយាយទៅតួស្រីរបស់យើងអត់មានខ្វល់រឿងសេចក្តីស្លាប់ទេដូចជាមានអីនៅក្នុងខ្លួនរបស់គេចឹងហើយមិត្តរួមថ្នាក់ម្នាក់ទៀតជេបជាគុណហ្នឹងក៏ហៅទៅជួយចឹងវាយជីបចរដើម្បីឲ្យនាងស្លាប់ចឹងណាហើយម្នាក់ស្រីហ្នឹងក៏បានឃើញនៅភាពប្រែប្រួលនៅលើស្បែកនៃករបស់តួស្រីរបស់យើងចឹងណាហើយក៏បានថតយកទៅឲ្យសាស្ត្រាចារ្យនឹងមើលដើម្បីជួយវិភាគដើម្បីរកដំណោះស្រាយចឹងគេក៏បាននិយាយរៀបរាប់ថាតួស្រីរបស់យើងនឹងមានអាការៈប្លែកចឹងណាអាចហោះអាចអីបានគ្រប់យ៉ាងចឹងណាហើយសាស្ត្រាចារ្យរបស់យើងហាក់បីដូចជាចង់សើមែនទែនព្រោះថាសម័យនេះហើយនៅអាចហោះនៅអាចហើរបានចឹងទៀតចឹងណាសឹងតែមិនអាចជឿប៉ុន្តែសិស្សរួមថ្នាក់ជាច្រើនដែលបានដឹងរឿងហ្នឹងចឹងណាក៏សាស្ត្រាចារ្យនៅតែព្យាយាមដើម្បីសិក្សាចឹងណាហើយបន្ទាប់មកទៀតតួប្រុសរបស់យើងក៏បាន3តួស្រីរបស់យើងយកមកដាក់នៅក្នុងបន្ទប់ព្រោះថាគេត្រូវបានប្អូនស្រីរបស់គេម្នាក់ទៀតហ្នឹងបានវាយជីបចរពីខាងក្រោយដើម្បីស្លាប់បាត់ទៅហើយពេលហ្នឹងដែរគេក៏បានផ្ទៀងនីលការដើម្បីពិនិត្យមើលថាតើតួស្រីហ្នឹងមានអ្វីប្រែប្រួលទៀតចឹងណាប៉ុន្មាននាទីក្រោយមករាងកាយរបស់តួស្រីរបស់យើងក៏បានរីកហើមមានសន្ទាប់នៃសាច់នៅលើស្អឹងខ្នងក៏បានបកចេញមកពីខាងលើហាក់បីដូចជាអណ្ដាតចឹងណាបងប្អូនពេលនឹងដែរមិត្តរួមថ្នាក់របស់គេជាច្រើនពិតជាមានអារម្មណ៍ថាភ័យខ្លាចខ្លាំងមែនទែនហើយក៏បាន3តួស្រីរបស់យើងចូលទៅក្នុងបន្ទប់ទីពិសោធន៍ដើម្បីទុកសម្រាប់ការពាររាងកាយរបស់គេចឹងណាហើយពួកគេទាំងអស់គ្នាភ័យខ្លាំងមែនទែនមានណាសាច់ដែលនៅលើអង្គខ្នងក៏បានហើរមកទុំនៅលើតួប្រុសរបស់យើងប៉ុន្តែភ័យខ្លាំងមែនទែនក៏បានព្យាយាមបិទមាត់ទ្វារចឹងណាហើយតួប្រុសរបស់យើងពិតជាស្មារតីនឹងងខ្លាំងមែនទែនហើយម្នាក់ស្រីមិត្តភ័ក្តិរបស់គេខកទៅចាប់អានឹងវីពិតជាមានកម្លាំងមែនទែនគ្រាន់តែស្បែកសពិតជាខ្លាំងមានណាក៏ហើរទៅទុំជាប់ជាងអាមួយនេះយកអាកបិតទៅគប់ជាប់ហ្នឹងពួកគេគិតថាអូគប់ទៅជាប់ហើយជាលេងអីសំបីតែកបិតក៏អត់អាចឈ្នះអាសាច់ដែលនៅលើស្បែកហ្នឹងដែរពេលហ្នឹងម្នាក់ទៀតក៏បានយកខ្លាំងមកហើយក៏ដុតភ្លើងគិតថាវាងាប់ចឹងប៉ុន្តែវានៅតែអត់ងាប់ទេវានៅតែអាចដំណើរការនិងមានប្រតិកម្មកើតឡើងទៀតនិយាយទៅគឺខ្លាំងមែនតើសំបីតែពួកអស់នឹងទាំងអស់ហ្នឹងក៏គិតថាអូអាស្បែកនេះមិនជាស្បែកធម្មតាដូចជាអណ្ដាតចឹងណាហើយពេលហ្នឹងដែរតួស្រីរបស់យើងក៏បានយកគេហៅទឹកនោម
ព្រមចារីយកមកដល់ខ្លាំងដាក់ទៅចាប់តាអណ្ដាតនេះយើងនិយាយថាអណ្ដាតនឹងទៅវានៅស្ងៀមលែងមានប្រតិកម្មអីផ្សេងចឹងទៅពួកវាក៏បានយកអាហ្នឹងទៅដាក់ត្រាំនៅក្នុងអាទឹកនោមព្រំចារីចឹងណាហើយពេលហ្នឹងដែរមិត្តរួមថ្នាក់របស់គេអស់កម្លាំងខ្លាំងមែនទែនដល់ពេលពួកវាក៏បាន scan ទៅវាហាក់បីដូចជារូបចម្លាក់មួយដែលមានរូបភាពនៅក្នុងសម័យដើមចឹងណាហើយពួកគេក៏បានយករឿងរ៉ាវហ្នឹងទៅជជែកប្រាប់មិត្តភ័ក្តិរបស់គេទាំងអស់ដើម្បីពិភាក្សាគ្នាសូម្បីតែសាស្ត្រាចារ្យក៏បានមកពិនិត្យមើលថាអូអាស្បែកដែលនៅលើសាច់ខ្នងរបស់តួស្រីរបស់យើងហ្នឹងវាមានលក្ខណៈដូចជាមួយនឹងផ្ទាំងនៃចម្លាក់ប្រវត្តិសាស្ត្ររបស់គេចឹងណាចឹងពេលហ្នឹងដែរពួកហ្នឹងនៅតែដេកលួចឆ្ងល់ថាហេតុអីបានជានៅលើខ្នងរបស់តួស្រីរបស់យើងហ្នឹងមានអាស្បែកនឹងមកនៅជាមួយចឹងណាហើយពួកគេម្នាក់ព្យាយាមពិសោធន៍ខ្លាំងមែនទែនពួកគេចង់ដឹងថាហេតុអីបានជានៅលើរាងកាយរបស់តួស្រីរបស់យើងម្នាក់ហ្នឹងមានអាស្បែកនឹងនៅដុះជាប់នៅនឹងខ្លួនរបស់គេចឹងណាហើយសាស្ត្រាចារ្យរបស់គេក៏ព្យាយាមរកដំណោះស្រាយក៏ដូចជាស្វែងរកនៅកលឹះថាតើអាសាច់ហ្នឹងត្រូវតែដោះស្រាយយ៉ាងម៉េចចឹងណាហើយគេក៏បានមកដល់មន្ទីរពិសោធន៍មួយហើយក៏បានយកអាសាច់ដែលពួកគេបានចាប់បានដែលដាក់នៅក្នុងទឹកនោមព្រំចារីយកមកទុកដើម្បីធ្វើការធ្វើកសោបវិจัយមើលហើយតួប៉របស់យើងក៏បានមកលេងតួស្រីរបស់យើងដែលកំពុងតែធ្វើការព័ទ្ធសមាជុំវិញនៅក្នុងបន្ទប់មន្ទីរពិសោធន៍ចឹងណាហើយក៏លេងមកកាន់សាស្ត្រាចារ្យរបស់យើងវិញកំពុងតែធ្វើការពិសោធន៍ទៅលើអាសាច់ដែលជាប់នៅពីលើខ្នងរបស់តួស្រីរបស់យើងចឹងណាប៉ុន្តែលទ្ធផលមិនទាន់ទទួលបាននៅយ៉ាងណាទេហើយតួប៉របស់យើងក៏បានយកតួស្រីរបស់យើងមកសម្រាប់នៅក្នុងបន្ទប់ចឹងណាហើយក៏សូមបញ្ចប់ទំនេរដែរចាំតាមដានទេសនា